ងឆាយអើយអូនសុំអង្កាយមកទឹងអោណាស្រីអស់លោកមេបាអោមើលមុខមន្ត្រីអើយខ្ញុំចាំមកអោយជ័យអោណាអូនអើយពេលស្រីអោចេញផ្ទឹមហើយអើយពេលស្រីអោចេញផ្ទឹមហើយចាំកុំនឹកអើយចេញមកតន់ព្រឹកស្គរហើយអោក្រឹមក្រឹមឡើងជុំទៀវហើយអអនហើយសំខឹមអើយគ្មានអ្នកហើយណាពុំគ្មានអ្នកណាផ្ទឹមអោយស្មើនឹងអូនទេហើយអើយអោយស្មើនឹងអូនទេអើយអើយសំបោអោសំបាត់ហើយអោខ្សែថៃកាយយងប្តីថ្មីប្តីចាស់ហើយគុំគ្នាប្រៀបបានកំហឹងដែលអើយកុំរែងអើយនំអាស្រីគេនំអាស្រីគេអ្នកស្រុកអត់ត្បូងខ្មុំហើយអើយអ្នកស្រុកត្បូងខ្មុំអើយសំណាងហើយអប្រោតទេជំទាវមើលថ្មីហើយមហាហើយអត់ដំសូមអ្នកបាំងផ្លិនអោជូនទឹកក្រមុំអើយចេញមកហើយផ្សំគុំចេញមកផ្សំគុំលើក្រនំថ្មី